បាទស្រីមេឃវាខ្លាំងហ្មងតែអញ្ចឹងវាអត់បានផ្លែហូបទេយើងអត់ស្រីអាហ្នឹងវាទៅចិញ្ចឹមជីវជាតិអាតងដែលมันបានការនេះអាធៀងហ្នឹងបាទលើផ្សារបាយសិនបងដាក់ជើងផ្សារបាយអស់គ្នាតាជួយផ្សាងអស់ខ្ញុំបងបាទអូហត់អាអូថៃមួយរិចមកចុះហើយឲ្យក្រាំបាល់មួយរិចគាត់ឆ្មាThank you.
ប្រសាងទៀបបងប្អូនឬក៏ភ្លើងកែបក៏បានសាងទៀបក៏បានសាច់គោក៏ច្រាំបាទអូខ្ញុំចូលចិត្តហាត់ផ្លែស្នោទុំដាក់ក្នុងកន្ទប់អូបក្នុងឡានអូបមកដល់មែនទែនបានអានេះមួយស្រួលធ្វើការបងប្អូនមេធ្វើអឺ
ដើមចេកតែមិនយើងទាញយកមកទាញឆ្វាក់ឆ្វាក់ឆ្វាក់យកមកស្រួលមុតទិញ4ដុល្លារយើងធ្វើការលឿនមិនមកខប់មិនអីដាក់ប៉ັດប៉ັດយកមកមកយកដីធៀងលហុងយើងប៉ັດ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 លឿនមកកៅយកកៅយកមកកៅមកប្រើអស់មកដល់អាធៀងអត់បានចកាអីកៅចោលចោលស្រួលមេអាចភ្លៀងនេះឯកស្អាតបងស្អាតបងប្រុសបងខ្ញុំនៅអូស្ត្រាលីគាត់អញ្ជើញមកដល់ហើយហើយមិនដឹងថាបងប្រុសបងស្អាតគាត់ចូលចិត្តខ្ញុំទុកប្រមាត់ចឹងឬក៏អត់ទេបាទអត់ដឹងបាទបងស្អាតបងប្រុសអត់ចូលចិត្តបងថាចោលបាទតើបងប្រុសបងស្អាតចូលចិត្តបងទុកអញ្ចឹងបាទផ្លូវយន្តហោះមកកាត់តាមនឹងរត
មកសាំងទៀបឆ្អិនយ៉ាងពេកខ្ញុំអត់ចេះហូបទេបាទនៅស្រស់ស្រស់ខ្ញុំចូលចិត្តនិយាយទៅមកត្រឡប់ពីត្រឡប់ខ្ញុំដាក់ចុះហើយសាច់គោត្រូវកច្រាំណោះរឿងហ្នឹងមានអាកាឌីវនេះស្រួលលះធាងល្ហុងធាងចែកដើម្បីឲ្យដើមវាមានជីវជាតិគ្រប់គ្រាន់និងជាតិទឹកបាទចុងវីដេអូនេះបានមកដល់ទីបញ្ចប់ហើយបាទខ្ញុំចាប់ដើមលះធៀងលហុងធៀងម៉េចអីផ្សេងផ្សេងដែលមិនបានការចេញវីដេអូមួយទៀតបាទនៅ channel ផ្សេងមួយទៀត